ប្រភពបញ្ហាមិនមែនមកពីខាងក្រៅទេខាងក្នុងចិត្តហ្នឹងឯងអញ្ចឹងបានជាទូទៅនេះយើងច្រើនតែបន្តុកបណ្ដាក់អារឿងគ្រប់យ៉ាងកើតឡើងហ្នឹងយល់ថាវាជារឿងខាងក្រៅបានម្នាក់ម្នាក់ខំប្រឹងដោះស្រាយតែអារឿងខាងក្រៅហ្នឹងហើយដល់ពេលយើងខំប្រឹងដោះស្រាយនឹងអារឿងខាងក្រៅហ្នឹងដោះស្រាយដែលចេញអស់ឯណាវាមានអត់ដោះស្រាយអារឿងមួយខ្វះអារឿងមួយឥឡូវឧទាហរណ៍ថាថ្ងៃហ្នឹងបានឡើងលុយទៅធនាគារបានមួយខែធូរប៉ុន្តែវានៅកូនទាប្រចាំថ្ងៃឃើញទេអស់មួយនៅមួយជួនកាលគ្រប់យ៉ាងធ្វើអស់លុយកាក់ទ្រព្យសម្បត្តិមានប៉ុន្តែវាខ្វះរឿងការស្មោះត្រង់ពីមនុស្សនៅជុំវិញខ្លួនឃើញទេគឺវាខ្វះរហូតអញ្ចឹងយើងព្យាយាមដោះស្រាយព្យាយាមសម្របខ្លួនជាមួយនឹងនេះជាមួយនោះថាដើម្បីឲ្យវាបាននៅសេចក្តីសុខប៉ុន្តែដល់តែបញ្ញាវាចម្រើនឡើងវាមិនចាំបាច់ត្រូវទៅដោះស្រាយបញ្ហាខាងក្រៅអីបញ្ហាខាងក្នុងចិត្តបញ្ញាចម្រើនឡើងព្រមជាមួយនឹងរឿងហើយសុខហើយបើបញ្ញាអត់ចម្រើនទេទៅព្រមជាមួយនឹងរឿងមិនកើតអត់សុខទេមូម៉ៅក្តៅកាហាយហើយតែចិត្តក្តៅហើយញាតិញោមហើយចូលទៅនៅក្នុងម៉ាស៊ីនត្រជាក់16អង្សាត្រជាក់លះចូលទៅនៅក្នុងដែនតកអង់តាក់ទិកអីជាដើមក៏នៅតែក្តៅពីព្រោះអាសភាពក្តៅហ្នឹងវាមិនមែនខាងក្រៅទេណារឹងក្តៅគ្រប់យ៉ាងអារឹងក្តៅពន្លឺព្រះអាទិត្យហ្នឹងអាហ្នឹងដោយសម្ផស្សខាងក្រៅហ្នឹងអាហ្នឹងវាក្តៅហើយប៉ុន្តែពេលដែលយើងចូលជ្រងម្លប់វាត្រជាក់ប៉ុន្តែដល់តែពេលអាផ្លូវចិត្តក្តៅនេះចូលម៉ាស៊ីនត្រជាក់ត្រជាក់បានទេអត់បានទេញោមម្នាក់ម្សិលមិញទេសនានៅប៉ុនសពខាងក្រោយនេះអូខឹងអាត្មានិយាយរឿងស្រាខឹងនឹងព្រះអង្គពិសីនិយាយរឿងស្រាសិតតែអញ្ចេះសិតតែអញ្ចោះមិនដឹងតែប្រកាន់យ៉ាងម៉េចញាតិញោមហើយយើងដឹងថាគាត់វាឆេះឈូលហើយប៉ុន្តែប្រាប់កូនចៅទៅដើរទៅតាមជាមួយកុំទៅបន្ទុះកុំទៅទាស់ពេលខ្លះយើងមិនទៅទឹះមិនទៅបន្តបទុះជាមួយនឹងមិនមែនយើងខ្លាចយើងអីទេប៉ុន្តែយើងឃើញថាវាអត់មានលទ្ធផលល្អមែនទេបងមែនអត់ឧទាហរណ៍ថាបើគាត់កំពុងតែឆេះហើយយើងទៅតទល់ហើយធម្មតាមនុស្សតែខឹងហើយវាចង់ឈ្នះហើយអញ្ចឹងបើខឹងហើយចង់ឈ្នះស្រាប់តែយើងទៅបន្ទុះតបជាមួយដោយយកអស់ទៅរុកភ្លើងអញ្ចឹងបានអាត្មាថាមិនមែនមុខមាត់អាត្មាអីទេធម្មតាព្រះនៅតែគេជេរមែនទេយើងក៏ស្ដាប់ទេព្រះគេជេរជេរព្រះអង្គលឹងណាណីណាហើយមានអ្នកស៊ីឈ្នួលជេរទៀតផងត្រឹមតែគេជេរប៉ុណ្ណឹងគេជេរព្រះអង្គហើយចុះទៅរំអាត្មាអាចក់អាចែមកកំប៉ុងរឿងអីមិនត្រូវគេជេរបើត្រូវចិត្តគេគេស្រឡាញ់ឥឡូវញាតិញោមពុទ្ធបរិស័ទស្ដាប់អាត្មាឥឡូវហ្នឹងបើត្រូវចិត្តញាតិញោមសើចប្រព្រឹមប្រព្រាយអញ្ចឹងទៅលោទៅអត់ត្រូវចិត្តតែហឹសប៉ុណ្្នឹងហើយត្រៀមមក។